ប្រជុំនេទានជាដករឿងកញ្ញាកនដកេសីបញ្ញាដែលខំសាងមកមិនមែនទុកស្ងៀមទេគឺទុកការពីខ្លួនក្នុងពុទ្ធបាទនេះនាងក្នុងរាជគ្រឹះមានធីតាសិទ្ធិមីងអាយុ16ឆ្នាំមានរូបរាងល្បុតល្បុនផ្ដាច់គួរដល់ការត្រលែកមើលជាពុនពីជាធម្មតានារីទាំងឡាយដែលស្ថិតនៅក្នុងវ័យអាយុ16ឆ្នាំច្រើនទៅជាប់ចិត្តបរោះជាកំណត់ ឯមេដាបៃដាបានរៀបចំទីកន្លែងឲ្យនាងនៅក្នុងបន្ទប់ដ៏មានសេរីនាងប្រសាទជាន់ទី7ហើយចាត់ស្ត្រីជាទាសីម្នេះឲ្យជាអ្នកចាំបំរើពេលល្ងាចព្រឹកនាយីពីរឫចបរស់បានចាំបរស់ម្នេះដែលប្រព្រឹត្តចោរកម្មមកចងស្លាប់ផ្សេងហើយវាបណ្ដើទៅទីសំឡំធីតាសេធីឬសម្លេងគិតកងក៏គិតថាមានហេតុយ៉ាងណាអេះទើបចេញមកឈរមើលប្រុសនោះ ក៏មានចិត្តប្រតិបត្តិស្នេហាប្រាថ្នាយកមកធ្វើជាស្វាមីហើយមិនបរិភោគតទេសិទ្ធិឋងសន្ធិយឥនយេស្តីជាមួយនឹងពីណាសោះពេលនោះម្ដាយមកសួរថានាងមានរោគយ៉ាងណានាងពោលប្រាប់ម្ដាយថាលោកអ្នកម្ដាយបើខ្ញុំបានប្រស់ដែលរៀបបរស់បណ្ដាលនោះមកធ្វើជាស្វាមីទើបខ្ញុំមានជីវិតរស់នៅបបាយជាមិនបានទៅវិញ ជីវិតខ្ញុំនេះពិតជាគ្មានរសនៅតទៅទៀតឡើយខ្ញុំនឹងស្លាប់នៅក្នុងទីនេះឯងម្តាយនាងពោថាឱ្យកូនសំលាញ់មាសម្តាយហើយនាងក៏ធ្វើយ៉ាងនេះចាំម្តាយរោគស្วามីដែលមានចិត្តនឹងទ្របស្មៅគ្នាអើយនាងក៏ពោតម្តាយថាលោកអ្នកម្តាយខ្ញុំឥតត្រូវការប្រុសដទៃទេបើមិនបានប្រុសនេះធ្វើជាប្តីខ្ញុំទេខ្ញុំមុខជាស្លាប់មេដា ហំនយ័យលួងលោមយ៉ាងម៉េចក៏នាងកញ្ញាស្ដាប់មិនបានតើទៅជម្រាបរឿងនេះដល់ស្វាមីបរោះជាបីដែរបានមកនយ័យនៅតែអិតបានការដូចគ្នាក៏គិតថាអាយនឹងធ្វើឧបាយកលណាគិតមិនឃ្លីក៏ដាក់ចិត្តឲ្យទ្រព១ពាន់កែហបណៈជាសំណូកដោះរិច្បរោះដែលពូលថាអ្នកចូលយកទ្រពនេះហើយឲ្យបារោះចប់ខុំនោះមកខ្ញុំ អំណាចសម្ណុកអាចបង្វែងចិត្តរាជបរិភរណ៍នោះឲ្យលែងចៅនោះបានហើយចាប់បរោះដតីមកសម្ lambda យកដំណឹងនោះទៅទូលព្រះរាជាថាចៅខ្លួនបានសម្ lambda រួចហើយថ្លែងពីសិទ្ធិការបម្រើបរោះឲ្យចៅនោះមកហើយក៏នាំយកតែឲ្យធីតាខ្លួននាងក្រមុំបានតាក់តែងខ្លួនប្រានលៀបលន់ដោយព្រៃមសៅប្រោះព្រំរាងកាយយ៉ាងស្អាតបាតដើម្បីឲ្យចៅស្រឡាញ់ ហើយចាត់ចែងវត្ថុទាំងឡាយមានបបោបាយជាដើមដោយខ្លួនឯងឲ្យចៅស្វាមីបរិភោគចៅនោះបានរួមរស់មេត្រីជាជួបគ្នាតែកំពុងក្រពុំយកលំអក្លិនពីដောင်းក្រអូបឈ្ងុយឈ្ងប់ប៉ានទី3ថ្ងៃតកាសិក្ដីលិមុតថាអញនឹងធ្វើម្ដេចណោះនឹងបានសំឡាប់ស្រ្តីនេះហើយដោះយកនឹងគ្រឿងប្រដាប់លក់ទិញស្រាផឹកបានលុះកើតកំណត់យ៉ាងនេះហើយក៏ដេកអត់បាយក្រហាយទឹក មិនស្ដីនិយាយរោគដេណាសោះឯនាងប្រពន្ធឃើញដូច្នោះក៏ចូលទៅលួងលួងសួរថាបងប៉ិតស្วามីតើបងកើតរោគអ្វីបរោះចោលនឹងពោថាខ្ញុំអត់មានកើតរោគអ្វីទេប្អូននាងពោថាចុះមេដាបៃតាខ្ញុំខឹងចម្ពោះបងរឿងបរោះនោះឆ្លើយថាលោកអត់ខឹងខ្ញុំទេនាងខំឆ្លឹកសួរទៀតថាចុះបងមានហេតុយ៉ាងណា សុំបងប្រាប់ឲ្យប្អូនដឹងផងបរោះចៅថាប្អូនមានប្រលឹងការេតបរោះចងបងបណ្ដើយកទៅសំឡាប់បងបានបនស្រំទេវតាដែលនៅអាស្រ័យន ೀಯ ជ្រោះសំរាមសំឡាប់ចៅថាបើបងបានរស់ជីវិតនឹងធ្វើពលិកម្មថ្វាយឯលឿនេះបងរស់ជីវិតដោយអនុភាពនៃទេវតានោះឯងដូច្នេះ បងត្រូវតែធ្វើប៉លីកម្មដល់ទេវតានោះនាងថាបងកំប្រួយអីសោះយើងនឹងធ្វើប៉លីកម្មដើម្បីលាបំន់បងប្រាប់ខ្ញុំមកចុះតើបងត្រូវការអ្វីខ្លះបរោះជីស្វាមីថាខ្ញុំត្រូវការមេធូបាយាមានទឹកតိတ်មួយផ្កានីមាលេជារូបប្រាសមួយនាងពោថាបោះប៉ិតស្វាមីប្រសាសឲ្យខ្ញុំនឹងចាត់ចែងឲ្យបាន លុះរៀបចំរួចហើយប្រាប់ថាបងយើងទៅឆ្វាយពលិកកម្មចៅស្វាមីតបថាបើដូច្នោះប្អូនឯងឲ្យញៀត្រឡំទៅវិញចុះហើយកាន់លើគ្រឿងអលង្ការវត្ថក៍មានថ្លៃច្រើននាងរៀបចំខ្លួនប្រានឲ្យស្អាតបាទផងយើងនៅសើចលេងយ៉ាងសែនសុខកុនដកេសីនាងចេះទៅធ្វើតាមព្រោះខ្លួននាងស្រឡាញ់ចៅនោះណាស់ កាចៅនោះនាំងៀងទៅដល់ជើងភ្នំក៏ពូលប្រាប់ថាមនីលប្អូនយើង២អ្នកនឹងទៅខាងនេះពីទីនោះចូលងៀងអោយជន់បໍយឿនត្រឡំទៅវិញហើយទទួលភេយ្យាអ្នកដែលដាក់ពេលីកัมខ្លួនឯងយកឡើងទៅលើជ្រួញភ្នំកាបរោះជាស្វាមីនាំងៀងទៅលើកម្ព у ភ្នំហើយងៀងក៏ពោថាបໍប៉ិតស្វាមីចូលអ្នកធ្វើពេលីកัมដល់ទេវតា តាមចិត្តប្រាថ្នាអ្នកចោចៅនោះឈរថ្មឹងទើភេទជាសួរថាហេតុអ្វីបានជាអ្នកត្រឹងយ៉ាងនេះបរោះចៅនោះពូលប្រាប់ថាអញឥតមានត្រូវការដោយពលិកម្មអ្វីទេដែលអញនោមហងឯងមកនេះគឺបញ្ឆោតហងឯងទេតានាងពូថាបបិទ្ធស្วามីអ្នកបញ្ឆោតខ្ញុំប្រាថ្នាយករបស់អ្វីបរោះចៅថា អញប្រាថ្នាសម្រាប់ហងឯងហើយដោះយកគ្រឿងអភិរិញៈរ ốt ទៅកនដកេសីនាងខ្លាចចឹកដីស្លាប់ក៏ពូលអង្វរថាខ្លួនខ្ញុំក្តីគ្រឿងអភិរិញៈក្តីសត្វតែជារបស់អ្នកហើយតើម្តេចក៏អ្នកពូយ៉ាងនេះចៅក៏នៅតែពូថាអញពិតជាសម្រាប់ហងឯងហើយកុំអង្វរធ្វើអ្វីអិតអំពើទេនាងប្រាមថា បើបត្តិយ៉ាងនេះមិនតើសំឡាប់ខ្ញុំធ្វើអ្វីគួរទៅយកអភិរិណៈនេះទៅហើយទុកជីវិតខ្ញុំអိုင်းនៅចាប់ពីថ្ងៃនេះទៅខ្ញុំនឹងថ្វាយខ្លួនជាទាសីធ្វើហតកម្មបំរើអ្នកទាំងអស់ទៅពូលថាអិមេសុវណ្ណកេយយុរាសាបេវេលបុរិយាមិយាសពញ្ញចកេណហៈផតន្តេមេមេ ទីសច្ចៈសបិយៈខ្សែសោយជីវការនៃមាននេះសម្រាប់ពីកាយពីទូទាំងអស់អ្នកដ៏ចម្រើនយករបស់ទាំងនោះផងឲ្យអ្នកស្រុកដឹងឮថាខ្ញុំជីទិយសៃអ្នកផងចោប្រកាយថាបើអញធ្វើយ៉ាងនេះហងទៅប្រាប់បពងមកដៃហងមិនខានអញទៅជាសំឡាប់ឲ្យហើយកុំយំសោកខ្លាំងពេកហើយពលគៀថាយ៉ាងនេះថា មេពីលេងបរិទេវេសិខបាំងប៉ុនធិហៈផណ្ឌិកੰអ្នកតុយហັງជីវិតັງអត្ថសាប់ពាំងកន្តាហាមិផណ្ឌិកੰហងកំយុំខ្លាំងពេកចូលស្រ័យបំពេចទ្របឲ្យអាញ់ឆាប់ជីវិតហងគ្មានទេអាញ់នឹងយករបស់ទាំងអស់នាងកុនដកេសីគិតថាអោកម្មនេះធ្ងន់ណាស់ណោះធម្មតាបញ្ញាដែលបុគ្គលសាងសន្សំមកហើយ មិនមែនទុកស្ងោទេគឺទុកដើម្បីពិចារណាការពីភ័យអន្តរាយត្រូវអាញ់លបងបញ្ញាសាកនឹងគាត់នេះលោមើលទៅពូលអង្វរថាការដែលទេបរោះចាប់ចងចៅថាចៅហើយនាំបងទៅសំឡំខ្ញុំបានប្រាក់មាតាបិតាខ្ញុំឲ្យឲ្យប្រាក់1000កាហបណៈទៅលួងបងនាំយកមកផ្ទះខ្ញុំជាអ្នកមានឧបការៈតាំងពីពេលនោះមកថ្ងៃនេះ គួបបងធ្វើខ្លួនឲ្យប្របីខ្ញុំនឹងថ្វាយបង្គំលាស្លាបឥឡូវហើយចៅអ៎ណាស់ពោថាល្អហើយល្អហើយទៅឈោបបាយមុខទៅជ្រោះភ្នំឲ្យនាងថ្វាយបង្គំនាងដាលប្រតិយសិនបារោះនោះបីជុំទៅថ្វាយបង្គំទឹះទាំងបួនឲ្យពូលរៀបរំថាបបពិតស្วามីការឃើញរូបបងក៏រលឹកត្រឹមថ្ងៃនេះបងក៏ខានឃើញរូបខ្ញុំត្រឹមថ្ងៃនេះដែរ ហើយនាងធ្វើអាការៈអោប្រិទ្ធអោរិទ្ធហាក់ដូចជាមានការអាឡ័យចំពោះរូបឆោមជីពូនពេកបានឱកាសឈរពីក្រៅក្នុងចៅដែលកំពុងធ្វេសប្រហែហើយក៏យកដៃមកខាងចាប់កដៃមកខាង tilde ចាប់ស្លាកប្រជ iel ចៅនោះហើយច្រានតម្លាក់ទៅក្នុងជ្រោះភ្នំមនុស្សទៅចៅធ្លាក់ចុះមកប៉ះដង្កិចនឹងជង្គេះភ្នំដៃដាច់ខ្លួនប្រមាណជាកំណាត់កំណាត់ទៅធ្លាក់មកដល់ដៃ ស័នខស័យក្នុងពេលនៅហោងទេបតាដែលអ s ្រៃនៅលើភ្នំនោះក៏ឲ្យពោសោតសាទូកាដល់នាងគន្ធតាកេសីគ្រប់ៗគ្នាដោះឲ្យឧទានគៀថាថានេសោសាបេសុកខានេសុបុរសោហោតេបណ្ឌិតោអទ្ធិពិបណ្ឌិតោហោតេតថាតថាវិច្ឆកណាបរោះនោះមិនមែនមានប្រាជ្ញាសំទីឋានទេ ឯស្ត្រ no ីជាបណ្ឌិតមានបញ្ញាសម្រាប់ពិចារណារមែងមាននៅក្នុងទីនោះនោះសង្ខេបព្រឿងនេះប៉ុណ្ណេះទាញយកមកនេះក្រាន់តែបញ្ជាក់ថាប្រាជ្ញាដែលបុគ្គលចេះច្នៃអាចការពារខ្លួនឲ្យជៀសវាងពីภัยអន្តរាយបានអ្នកសុភិសិទ្ធទាំងឡាយគួររាប់រឿងនេះបញ្ចូលក្នុងសុភិសិទ្ធបុរាណថាផ្លូវវិកកុំបោះបង់ផ្លូវណាត្រង់កុំដើរព្រោះថា បានាងកੁੰដកេសីមន្តាផ្លើត្រូវវិជ្ជាដាវការភូតភរកោហចៅនោះទេបើដើរផ្លើត្រង់នាងពិតជាខ្ស័យដោយសារស្នាដៃចៅនោះចាក់ជាមិនខានតែនាងបានដើរផ្លើវិជ្ជាដោយប្រាស់អូបៃកលយ៉ាងចំណានភូតចៅឲ្យជឿជាក់ក្នុងសណ្ដានដរាបដល់ច្រានចៅទំលាក់មកពីលើភ្នំឲ្យខ្ស័យក្នុងជីវិតក្នុងពេលនោះឯងតើរួចរស់ជីវិតរបស់នាង ប្រជុំនេទានជីដករឿងស្រីមានគូកํานันអํานายកាមរុនាំឯកាតម្រៃក្នុងវត្ថុមិនគួសេកដីដំណាថាមានភិក្ខុប្រព្រឹត្តបណ្ណបត្តិមួយព្រះអង្គរៀនកម្មដ្ឋានក្នុងសํานាក់ព្រះសាស្តាហៅចូលទៅកាន់ឧទ្ទិជនចាស់មួយដើម្បីធ្វើសាមណៈធរលំដាប់នោះមានស្រីម្នាក់មានរូបរាងស្រស់ស្អាតឆើតឆាយលឺនារីទាំងអស់ក្នុងនគរ បានណាត់ពេលនឹងបារោះគូកํานันម្នេះឲ្យទៅជួបគ្នាក្នុងទីឈ្មោះឯនោះដើម្បីនឹងសបាយដោយមាក់សង្ឃាប្រព្រឹត្តកន្លងប្រពៃនេះវងត្រកូលនាងក៏ទៅចាំមុនបារោះនោះបែរជាមិនបានទៅក្នុងពេលដែលណាត់គ្នាកានាងរងចាំមើលផ្លូវគូកํานันយូរពេកនាងក៏កើតមានរោគដុតរលសារពាងកាយកើតនៅសេចក្តីអប់សកជាអស់ចា ព្រោះមិនបានគូកបមកប្រឡែងគ្នាលេងក៏ដើចោះទៅ lang ច្រាច្រាជាច្រាលដូចមន់រពងទៅបចូលទៅក្នុងឧទានឃើញព្រះធរៈកំពុងពេនភ្នែនធ្វើសាមណៈធောក៏ក្រលែកមឺននាយអាយក្រែងគេឃើញលុះมันឃើញអ្នកដតីកថាភិក្ខុនេះក៏បារោះដែរអញនឹងប្រឡំលោកឲ្យផនផាំងដោយសារកាមទេពអញម្ដងទៅទៅឈោពីមុខព្រះធរៈ អាករការីបញ្ចេញស្រ្តីភាពឲច្បាស់ធ្វើអាករញ្ញៃញោះរួយເຕើបស្លាកវិញនិងរំសាយសក់ផ្ៀងប្អងធ្វើកតុនចោះទុនឡាយបែបផ្ពណ៌ឲលោកឃើញរួយក៏ទះដៃសោយក្អាកក្អាយញញឹមប្រព្រំប្រព្រៃតាមម្នេញឯងដើម្បីឲ្យព្រះធេរៈមានតម្រេចតាមវត្ថុបំណងរបស់ខ្លួនជាស្រីអន្តពាលដែលកំពុងស្រវឹងតែដោយកាមរូបតែអត់អំពើសក់ ព្រះធេរៈរឹងរឹតតែការសិក្ដីសង្ឃវេញមានចិត្តដូចណៃក្នុងកាមគុណ5មានរូបជាដើមជាពុនពេចเติបលោកកថាហេតុដូចម្តេចទៅណោះការព្រះសាសនាប្រមើលមើលភិក្ខុដែលរៀនកម្មដ្ឋាននៅក្នុងសំណាក់ព្រះអង្គហើយនៅក្នុងឧទានដើម្បីធ្វើសាមណភទអនុសតើប្រព្រឹត្តទៅយ៉ាងណាក៏បានជ្រាបថាស្ត្រីនោះកំពុងប្រពឹកអំណាចចៃចង់ភិក្ខុនោះផង និងសិកឫសង្វេតឯកើតឡើងដល់លោកផងតើពូថាមនីភិក្ខុទីនោះមិនមែនជាកន្លែងត្រេតត្រាអាលរបស់អ្នកស្វែងរកដោយកាមទាំងឡាយទេគឺជាទីសម្រាប់ជុនដែលមានវិក្កៈទៅប្រហើយទេតាតើប្រះនៅសំដែងអង្គថាយ៉ាងនេះថារាមនីយានីអរញ្ញីនិយថាអ្នករមតេជុនវិតរិយាគារមេសន្តេ អ្នកទេកាមកវេសេណោព្រៃណាដែលជន់មិនរិច្រិយព្រះខេណាស្រោបទាំងឡាយជាអ្នកអស់នៅរាគៈមិនមែនជាអ្នកស្វែងរោគនៅកម្មតែងរិច្រិយក្នុងព្រៃនោះលុះចប់ធម៌មទេសនាភិក្ខុនោះក៏បានសម្រេចអរហន្តប្រោមដោយបដិសម្បទាទើបហោះទៅកាន់ឧទានថ្មបង្គំព្រះបាទាព្រះតថាគតឯស្ត្រីលបត់នោះអស់សង្ឃឹមនឹងបាននូវមេត្រីស្នេហា កោវលត្រឡប់ទៅផ្ទះវិញប្រជុំនេទានជាដករឿងប្រែតបួនអ្នកអង្គើទុចរិតជាពូជនៃពីទាំងឡាយកាលប្រសម្ផសម្ពុតគង់នៅក្នុងវត្តចេតពុទ្ធនីក្រុងសាវថៃមានឈ្មោះម្ម្នាក់ជួញស្រើបានយកសតីស្រើសង្គៀបស្រើលាញនឹងស្រើវល់លក់ឲ្យអ្នកដតីឯកូនប្រុសរបស់គាត់មើងងីមេដារបស់ខ្លួន បានចូលខ្សែព្រ័តដាក់លឿក្បាលមេដាឯកូនប្រសាស្រីលួចលាក់សាច់ញាតស៊ីតែម្នាក់ឯងមិនអោយស្វាមីមេដាបេដាបរិភោគផងចំណែកឯភិយារបស់ឈ្មោះនោះជាមនុស្សកំណាញ់សម្តីអាក្រក់ឃើញពួកស្មុំទៅសុំអ வை អ வை បានស្ដីទេតេះឌៀថ្មឲ្យស្មុំនោះទៅស៊ីຫມោតលៀមនោះក្នុងពេលក្រោយមកជនទាំង4នាក់នោះស្លាប់បន្តបន្តគ្នាតាមវ័យរបស់ខ្លួនទៅកើតជាប្រែ នៅចន្លោះភ្នំកិច្ចកូនប្រែទាំងបួននេះរងទុគវេទនីផ្សេងផ្សេងគ្នាគឺប្រែឈွញកម្មបណ្ដាលឲ្យមានស្តីស្រើដែរឆេះក្រហមកោជាកំណោប្រែនោះចេះតែកាប់ដាក់លឺក្បាលឆេះកដៅស្រែកត្រហូយំជនិចអត់ស្រាក់ស្រានប្រែកូនប្រសាស្រ័យរបស់គាត់មានក្រិជោវិញវិញคําហែកសាយចំឡោរបស់ខ្លួនយកមកស៊ីស្រែកយំទួញអត់ស្រាក់ស្រានឡើយ អាយភរិយារបស់ឈ្មោះនោះមានផោកម្មណ្ដាឲ្យកើតរណ្ដៅមោលិមុស្អុយរលួយចោះទៅកើបស៊ីមួយថ្ងៃដរាបដល់យប់យប់ដល់ថ្ងៃវិញមិនចេះឆ្អែតចេះតែឃ្លានយ៉ាងខ្លាំងយ៉ាងក្រៃលែងឥតឧបមាថ្ងៃមួយព្រះមហាកលាននិមន្តទៅកាន់ភ្នំកិច្ចកោតបានឃើញប្រែទាំងបួននោះកំពុងរងទុក្ខវេទនាយ៉ាងដូច្នោះក៏សួរបបកម្មរបស់ប្រែនោះ បានជ្រាបដាល់សំគ្រប់ហើយនិមន្តមកកັນវត្តចេតបុណ្ឌក្រាបទូលរឿងប្រែតនោះចំពោះព្រះដ៏មានប្រាជ្ញាព្រះដ៏មានប្រាជ្ញាប្រអង្គទรงប្រជុំពុទ្ធបរិស័ទហើយសំដែងនៅធម៌មទេសនាប្ររមយករឿងប្រែតនោះជាហេតុដល់ទីបំផុតនៃធម៌មទេសនាទรงប្រកាសអំពីអរិយសេចក្តីច័4ប្រការដល់ពុទ្ធបរិស័ទមនុស្សនិងទេវតាបានសម្ដែងមិយផលតាមឧបនិស្ស័យរៀងរៀងខ្លួន